OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពហើយដើម្បីកុំឲ្យប្រិមិត្តរងចាំយូរនោះខ្ញុំសូមជូនព័ត៌មានបឋមគឺថាកាកបាទក្រហមកម្ពុជាទទួលបានថវិកាពីសប្បុរសជនជិត21លានដុល្លារបាទនឹងនៅថ្ងៃទី8នេះណាបាទក្នុងឱកាសអបអរសាទរខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមនិងអតិច័ន្ទក្រហម8ឧសភានាព្រឹកនេះកាកបាទក្រហមកម្ពុជាទទួលបានថវិកាសរុបជាបឋមពីសប្បុរសជនសម្រាប់ឆ្នាំ2019មានចំនួន20.75 លានដុល្លារបាទនេះបើយោងតាមការបង្ហោះលើ Facebook របស់សម្តេចហ៊ុនសែនសូមជម្រាបថាពិធីនេះធ្វើឡើងក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាបាទនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្នុងរាជធានីពេញក្រោមអធិបតីភាពសម្តេចតេជោនាយករដ្ឋមន្ត្រីនិងសម្តេចកិតិប្រិតបណ្ឌិតបុរនីហ៊ុនសែនជាប្រធានកាកបាទក្រហមកម្ពុជាទន្ទឹមនឹងការប្រារព្ធពិធីអបអរសាទរខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមនិងអតិច័ន្ទក្រហម8ឧសភានេះក៏មានអបអរសាទរខួបលើកទី100ឆ្នាំនៃការបង្កើតសម្ព័ន្ធអន្តរជាតិនៃសមាគមកាកបាទក្រហមអតិច័ន្ទក្រហមឆ្នាំ1919ដល់ឆ្នាំ2019ផងដែរទិវានេះបានប្រារព្ធឡើងផ្សព្វផ្សាយអំពីសមិទ្ធផលសម្រេចបាននិងគៀងគររកមូលនិធិដើម្បីបន្តប្រតិបត្តិការសកម្មភាពមនុស្សធម៌ជួយដល់ប្រជាពលរដ្ឋងាយរងគ្រោះបំផុតនៅទូទាំងប្រទេសកម្ពុជាដោយមិនប្រកាន់និន្នាការនយោបាយជាតិសាសន៍ស្នាវណ្ណៈពណ៌សម្បុរអ្វីទាំងអស់តាមរបាយការណ៍របស់សម្ដេចកិតិប្រិបណ្ឌិតបានឲ្យដឹងថាក្នុងឆ្នាំ2018កន្លងទៅកាកបាទក្រហមកម្ពុជាបានផ្ដល់អំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតចំនួន139,113 គ្រួសារក្នុងនោះប្រជាពលរដ្ឋរងគ្រោះ13,332គ្រួសារនិងងាយរងគ្រោះចំនួន54,338គ្រួសារព្រមទាំងប្រជាពលរដ្ឋដែលទទួលសេវាកម្មមនុស្សធម៌ផ្សេងទៀតជាង100,000គ្រួសារលើពីនោះកាកបាទក្រហមកម្ពុជាក៏បានផ្ដល់ផ្ទះដល់ចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយកូនច្រើនចំនួន167ខ្នងផ្ទះផ្ដល់អណ្ដូងទឹកស្អាតចំនួន139អណ្ដូងបង្គន់អនាម័យ453បង្គន់ផ្ដល់ស៊ីតែនទឹកចល័តចំនួន4ផ្ដល់ទូកសហគមន៍ចំនួន4និងផ្ដល់រទេះរុញដល់ជនពិការចំនួន555គ្រឿងសរុបថវិកាសប្បុរសធម៌ក្រៅពីជួយដល់ជនរងគ្រោះបណ្ដាលមកពីធម្មជាតិនៅបញ្ហាផ្សេងផ្សេងនោះកាកបាទក្រហមកម្ពុជាបានយកថវិកាប្រមាណ1លានដុល្លារក្នុងមួយឆ្នាំឧបត្ថម្ភទៅខាងមន្ទីរពេទ្យគុណធបភាផងដែរសម្រាប់ចាប់តាំងពីឆ្នាំ2012មកម្ល៉េះបាទអញ្ចឹងក្នុងមួយឆ្នាំកាកបាទក្រហមកម្ពុជាបានផ្ដល់ទៅខាងមន្ទីរពេទ្យគុណធបភាគឺ1លានដុល្លាររហូតបាទតាំងពីឆ្នាំ2012មក